សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹង fill វាមានទូនាទីក្នុងការបំពេញ face នៅពេលដែល face នោះអត់មានឬក៏ face នោះត្រូវបានលុបអញ្ចឹងគឺយើងចូលទៅបង្កើត object មួយឥឡូវខ្ញុំចូលទៅបង្កើតជា group ហើយខ្ញុំធ្វើការ scale វាខ្ញុំចុចអក្សរ S ហើយខ្ញុំ scale វាតាម axis ពីក្រោយខ្ញុំមាន group មួយរបៀបនេះបន្តទៅទៀតខ្ញុំដូរវាទៅជា edit mode ហើយខ្ញុំចុច control R ដើម្បីធ្វើការ add edge វារបៀបនេះអូខេអញ្ចឹងយើងមានគូបមួយរបៀបនេះឥឡូវខ្ញុំលុបខាងលើខ្ញុំលុប face ខាងលើអញ្ចឹងខ្ញុំចុចទៅលើលេខ3ទៅលើ keyboard ដើម្បី activate ទៅលើ face ហើយខ្ញុំ click select វាខ្ញុំចុច6ហើយខ្ញុំវាយអក្សរ Xខ្ញុំយកពី face ខ្ញុំលុបវារបៀបនេះអញ្ចឹងគឺយើងចង់ធ្វើការបិទទៅលើចន្លោះប្រហោងនេះអញ្ចឹងគឺយើងប្រើប្រាស់ទៅលើ fill អញ្ចឹង fill គឺវាអាចដំណើរការបានទាំង vertex ទាំង edge អញ្ចឹងបើសិនបើយើងប្រើប្រាស់ទៅលើ vertex គឺយើងអាចធ្វើការ select vertex នោះចាប់ពី3ឡើងទៅដើម្បីធ្វើការបង្កើត face អញ្ចឹងយើងទៅខាងចុងនេះឥឡូវប្រហែលថាខ្ញុំចង់ធ្វើការបំពេញនៅចំណុចនេះអញ្ចឹងគឺខ្ញុំចុចលេខ1ដើម្បីធ្វើការ activate ទៅលើ vertex ហើយយើង select ឥឡូវខ្ញុំ select ទៅលើ vertex ចំនួន3អូខេ1ចុច shift 2 3ហើយយើងចង់ធ្វើការបំពេញនៅចន្លោះហ្នឹងដើម្បីធ្វើការបង្កើត face អញ្ចឹងយើងវាយអក្សរ F click លើវាមកអូខេគឺវាចាប់ផ្ដើមធ្វើការ fill ដែលយើងហៅថាបំពេញហ្នឹងអញ្ចឹងដោយសារតែយើង select វា3 vertex អញ្ចឹងគឺវាបង្កើតលក្ខណៈរបៀបហ្នឹងឥឡូវខ្ញុំចុច Ctrl Z វិញឥឡូវខ្ញុំចុច4ម្ដងគឺខ្ញុំចុច vertex ទី1ចុច shift vertex ទី2 vertex ទី3 vertex ទី4ហើយខ្ញុំចុចទៅលើអក្សរ F ឃើញគឺយើងបង្កើត fill ហ្នឹងគឺមានលក្ខណៈពេញលេញល្អជាង3អូខេឥឡូវមួយទៀតខ្ញុំចង់ធ្វើការបំពេញអានេះអញ្ចឹងគឺខ្ញុំត្រូវការ select vertex 4ហ្នឹងគឺខ្ញុំចុចទៅលើ vertex ទី1ចុច shift click ទៅលើ vertex ទី2ទី3ទី4ហើយខ្ញុំវាយអក្សរ F គឺវាបាន fill មានថាវាត្រូវបានបំពេញនោះគឺវាបង្កើត face ថ្មីឬក៏ផ្ទៃថ្មីអូខេមួយទៀតឥឡូវខ្ញុំធ្វើការដូរវាមក X វិញខ្ញុំចុចទៅលើលេខ2ហើយសម្រាប់ X គឺយើង select វាទៅ2ទេគឺវាអាចបង្កើតបានតែម្ដងឥឡូវខ្ញុំ select ទៅលើជ្រុងទី1ឬក៏យើងហៅថា X ហើយចុច shift click ទៅលើ X ទី2ហើយយើងចុចទៅលើអក្សរ F គឺវា fill តែម្ដងអូខេមួយទៀតខ្ញុំចង់ធ្វើការបំពេញនៅកន្លែងនេះអញ្ចឹងគឺខ្ញុំចុចទៅលើ X ទី1ចុច shift click ទៅលើ X ទី2ហើយចុចអក្សរ F គឺវា fill ឲ្យយើងតែម្ដងហើយមួយទៀតយើងអាចធ្វើការចុចX ទី1ចុច shift X ទី2ហើយចុចទៅលើអក្សរ F គឺវា fill ឲ្យយើងឥឡូវខ្ញុំលុបសិនគឺខ្ញុំចុចទៅលើលេខ3ដើម្បី activate មក face ហើយយើងចុច select ទៅលើ face ទី1ចុច shift ហើយយើងចុច X ហើយយកពីទៅ face ឥឡូវបន្តមកទៀតគឺយើងធ្វើការ fill វាជាលក្ខណៈ loop មានន័យថា loop លុះត្រាតែយើង select វាមកជុំនឹងអញ្ចឹងគឺយើងដូរទៅ vertex ក៏បានឬក៏ A ក៏បានហើយខ្ញុំដូរវាមក vertex ហើយខ្ញុំចុច Alt ដើម្បីធ្វើការ select ជាលក្ខណៈ loop ចុច Alt ឲ្យជាប់ហើយយើង click ទៅលើ vertex មកគឺវានឹងចាប់មកជុំនឹងយើងតែម្ដងហើយបើសិនបើយើងចង់ fill គឺយើងចុចទៅលើអក្សរ F ឃើញគឺវា fill ឲ្យយើងតែម្ដងមួយទៀតឥឡូវខ្ញុំចុច Ctrl Z វិញខ្ញុំ back វាមកវិញទៅតងជាមួយនឹង X ដូចចឹងដែរឥឡូវខ្ញុំចុចទៅលើ Alt ឲ្យជាប់ហើយខ្ញុំ click ទៅលើ X គឺវា select មកជុំនឹងតែម្ដងហើយយើងចុចទៅលើអក្សរ S ដើម្បីធ្វើការ fill វាការ fill វាមានពីរវាមាន fill ធម្មតាហើយនិង fill grid គឺវាបង្កើត color ឲ្យយើងឥឡូវខ្ញុំចុច Ctrl Z មកវិញ back វាមកវិញធម្មតាដល់ពេលណាយើង fill វាជា loop របៀបនេះដល់ពេលណាយើងចុចទៅលើអក្សរ S នេះយើងបាន select វារួចហើយចុចអក្សរ S គឺវាអត់បង្កើតនេះវាអត់បង្កើតអានេះឲ្យយើងបង្កើតជុំឲ្យយើងនេះអញ្ចឹងវាមានរបបផ្ទាំងខាងលើប៉ុន្តែបើសិនបើយើង fill វាម្ដងមួយគឺវាបង្កើតឲ្យយើងអញ្ចឹងដើម្បី
ឲ្យវាបង្កើត edge របៀបហ្នឹងឬក៏ជ្រុងរបៀបហ្នឹងគឺប្រើប្រាស់ទៅលើfill grid អញ្ចឹងគឺយើង select វារួចហើយយើងចូលទៅកន្លែង face ហើយយើងយកពាក្យថា fill grid យើង click របៀបមកឃើញគឺវាបង្កើតឲ្យយើងតែម្ដងspan នេះគឺចំនួនដែលយើងអាចធ្វើការសេរីបាននៅពេលដែលយើង click ទៅឡើងវាទៅវាដូចជាទៅឡើង vertex ឲ្យយើងតែម្ដងហើយសម្រាប់ offset នេះគឺពវល់វាគេថាពវល់ឃើញយើងមើលវាពវល់វាយើងចុចសេរីយ៉ាងម៉េចដើម្បីទៅតាមការប្រើប្រាស់របស់យើងពីទូទៅខ្ញុំសេរីវាអូខេមកមួយវិញគឺវាចាប់ជ្រុងហ្នឹងឲ្យយើងល្អតែម្ដងឥឡូវខ្ញុំចូលទៅ object move វិញហើយខ្ញុំ move ចេញក្រៅហើយខ្ញុំបង្កើតជា UV speed មួយអូខេនេះគឺជា UV speed ហើយខ្ញុំ click select លើវាខ្ញុំដូរវាទៅជា edit mode អញ្ចឹងការប្រើប្រាស់នោះគឺដូចគ្នាទេអត់មានការខុសប្លែកគ្នាទេឥឡូវខ្ញុំចុចទៅលើ X ហើយខ្ញុំធ្វើការ select ទៅលើ face អូខេអញ្ចឹងខ្ញុំធ្វើការលុបface កន្លែងដែលខ្ញុំ select ហ្នឹងខ្ញុំចុចធ្វើការដកវាសិនដាក់វាតូចតិចអូខេប៉ុណ្ណេះខ្ញុំចុចទៅលើអក្សរ X ហើយខ្ញុំយកពាក្យ face ខ្ញុំលុបវាជាដើម្បី fill គឺយើងអាចប្រើប្រាស់ទៅលើ option មិញដែលយើងបានរៀនមិញគឺយើងចូលទៅ X ហើយយើងចុចទៅលើ Alt ហើយចុច select ទៅលើជ្រុងដែលយើងចង់ធ្វើការ select ជាលក្ខណៈ loop ហ្នឹងហើយជាអក្សរ F ឃើញគឺវាចាប់ដើម fill ឲ្យយើងឬក៏មួយទៀតនោះគឺយើងចូលទៅ face ហើយយើងយកពាក្យថា grid fill នេះ click លើវាគឺវាបង្កើតឲ្យយើងតែម្ដងអញ្ចឹងសម្រាប់វគ្គរៀននេះគឺយើងបានរៀនទាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើ fill ក្នុងការបំពេញទៅលើចន្លោះប្រហោងដែលយើងចង់ធ្វើការបំពេញឬមួយក៏យើងបានលុបវាអញ្ចឹងសូមអរគុណសូមជម្រាបលា